បាទសួស្តីបងប្អូនទាំងអស់គ្នាហើយកូនសិស្សទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកចេញជាមេរៀនមួយទៅតាក់ទងនឹងការមានចំណូលណាបងប្អូនតើការចំណូលដែលយើងបានធ្វើនៅលើ website នេះ website វាមានច្រើនបងប្អូន website ដូចជា Thunkor, Ditto ឬក៏ Dcrookid អញ្ចឹង website ទាំងប្រមាណអស់ហ្នឹងវាសុទ្ធតែជា website ល្អល្អដែរបងប្អូនណាគ្រាន់តែថា website ខ្លះវាចែកចាយចម្រៀងលឿន website ខ្លះវាចែកចាយចម្រៀងយឺតអាហ្នឹងតាមពេលវេលារបស់វាអញ្ចឹងហើយវាមានកម្រងបងប្អូនវាមានលើកម្រងយ៉ាងទៀតអញ្ចឹងណាហើយចំណុចសំខាន់មួយទៀតដែលមានក្បាច់ណាបងប្អូនមានក្បាច់ក្នុងការធ្វើអានេះជាខែដំបូងបងណានេះជា account ធុនខរបស់ខ្ញុំអាថ្មីតែ account ចាស់ខ្ញុំអត់ដែលបានបង្ហាញបងប្អូនទេគាត់ថាទិន្នន័យលុយនៅក្នុងកម្រងហ្នឹងវាមានគួរសមដែរអញ្ចឹងមួយខែមួយខែយើងអាចរកចំណូលទាំង4 5 account ហ្នឹងវាអាចខ្ទង់ K ដែរអញ្ចឹងបងប្អូនណាអញ្ចឹងអ្នកខ្លះក៏ថាំងខណៈលុយប៉ុណ្ណឹងសោះបង្អួតគេបង្អួតឯងអញ្ចឹងតែខ្ញុំចង់និយាយថាខ្ញុំអត់បានបង្អួតបងប្អូនណាទេខ្ញុំគ្រាន់តែចង់ចែករំលែកក្នុងការរលុយរបៀបក្នុងការរលុយហើយមួយទៀតហើយបងប្អូនអាចចង់រៀនអីបងអាចតាក់ទងមកខ្ញុំតាមរយៈ Telegram បានដោយសារអីខ្ញុំបង្រៀនបងប្អូនណាបងប្អូនបង្រៀនបងប្អូនអញ្ចឹងក្នុងការបង្រៀននេះបងប្អូននិយាយទៅវាមិនម៉ាស់ណាទេតម្លៃមេរៀនឬក៏រៀនជាមួយផ្ទាល់អត់បានទេដោយសារខ្ញុំនៅឆ្ងាយហើយណាមួយខ្ញុំនៅអ្នកខេត្តកោះកុងអញ្ចឹងណាបងប្អូនខ្ញុំបង្រៀនបងប្អូនតាមរយៈវីដេអូមេរៀនឬក៏ទ្រឹស្ដីដែលមានបទពិសោធន៍ក្នុងការដែលខ្ញុំធ្វើប្រហែលឆ្នាំបងប្អូនណាហើយមិនថាខ្ញុំជោគជ័យទេគាត់ថាខ្ញុំដឹងពីរបៀបក្នុងការធ្វើហើយតើយើងត្រូវធ្វើក្បាច់បែបម៉េចដែលឆាប់ឲ្យជំនាញផ្ទុះដែលមានគេមើលច្រើនហ្នឹងបងប្អូនណាអានេះវាគ្រាន់តែជា28ថ្ងៃចុងក្រោយណាបងប្អូនហើយចម្រៀងនេះវាផ្ទុះដំបូងតែមួយបទនេះ300ជាង K view បងប្អូនណាអញ្ចឹងចំនួនលុយអញ្ចឹងនេះក្នុង stream បងប្អូនណា stream ចុងក្រោយនេះបងប្អូនណាអឺ stream ចុងក្រោយនេះវា 400K view មកណា 345K view អញ្ចឹងអា stream ចុងក្រោយនេះ 400K view បូកចូលខែថ្មីអញ្ចឹងអញ្ចឹងយើងចុចមកមើលឥឡូវយើងចូលមើលកន្លែងនេះយើងចូលកន្លែងប្រចាំខែនេះតើ view បាន stream ប៉ុន្មានបងប្អូនអូមកនេះOK អញ្ចឹងក្នុងខែថ្មីនេះបងប្អូនណាមក M view ហើយមក M view មិនមែនតែមកមែនមួយទេណានេះមក M view ក៏មានដល់យើងមើលនៅក្នុងកម្រង TikTok TikTok 13K view អញ្ចឹងមើល YouTube មានប៉ុន្មានអានេះ 900K ចុច7ហ្នឹងក្នុងខែហ្នឹងបងក្នុងខែហ្នឹងនេះហើយសួរថាហេតុអីបានខ្ញុំធ្វើបានរហូត view រហូតដល់ M M ចេះបងប្អូនមានឆ្ងល់មានដឹងអត់នេះបងប្អូនអានេះវា1 M ចុច1 M ចុច 23K បងណាអានេះអានេះ1 M ឥឡូវយើងដាក់កន្លែង YouTube នេះនេះមកទេ1 M ចុច 23K M អញ្ចឹងបើយើងគិតទាំងលុយអញ្ចឹងគិតជាលុយទៅវាយើងថាឥឡូវនេះ300ជាង K view អញ្ចឹងវាបាន60ជាងដុល្លារ66ដុល្លារចុះអញ្ចឹងណាថា66ដុល្លារចុះអញ្ចឹងបងប្អូនគិតបូកមកទៅមួយ M វាបានប្រហែលគិតមើលតាមហ្នឹងហើយក្នុងខែហ្នឹងខ្ញុំរកបានរហូតទៅដល់ជិត 4M 3M ជាងបងណានេះមុនមើល YouTube ហ្នឹងហើយយើងដាក់ on មកនេះអានេះ 1M 34K អញ្ចឹងបងប្អូនណា view ក្នុងការរកបានហើយសួរតែខ្ញុំហេតុអីបានជា view របស់ខ្ញុំផ្ទុះខ្លាំងម៉េះមូលហេតុអីបងប្អូនអញ្ចឹងបងប្អូនចង់ដឹងបងប្អូនអាច chat private មកខ្ញុំផ្ទាល់បានខ្ញុំនឹងប្រាប់បងប្អូនហើយមួយទៀតក្បាច់ក្នុងការវាយ VPN ហើយខ្ញុំបានចែកលើបងប្អូននៅក្នុងមេរៀនហើយអញ្ចឹងតើធ្វើម៉េចធ្វើម៉េចបានយើងដឹងថាទិន្នន័យលុយហ្នឹងដែលយើងដឹងថាម៉េចថាហេតុយើងដឹងបែបម៉េចថាចម្រៀងរបស់យើងបានធ្លាក់មកដោយសារ VPN វាយមិនមិនអញ្ចឹងខ្ញុំបានចែកលើបងប្អូននៅក្នុងមេរៀនហើយអញ្ចឹងនេះបងប្អូនចូលវិញមកលើធនខនេះនេះបងប្អូនទេអានេះខ្ញុំចំនួនលុយនេះខ្ញុំបានដកបងណាខ្ញុំដកខែមុនដកខែមុនណាដកខែមុនអានេះវាដល់និយាយទៅមួយខែគឺបូកយើងមួយសាពេលយើងចំនួនទឹកលុយអស់ចូលខែថ្មីវានឹងបាត់អានេះណាបាត់អាចាស់ហ្នឹងហើយអញ្ចឹងអាខែមុនខ្ញុំបានដកដកមួយសាហើយឥឡូវយើងចុចមកកន្លែងនេះមកតិននៃលុយបងប្អូនមើលកន្លែងនេះបងប្អូនចុចពាក្យនេះនេះបងប្អូនឃើញមានដាក់អីគេហ៎ដាក់គេ YouTube VE made បានន័យថាមិនថាបានន័យបញ្ជាក់ថាយើងបានប្រើនៅលើកម្រងឬយើងប្រើ VPN នេះនេះដាក់ YouTube VPN គេហ៎បងប្អូននេះនេះអានេះខ្ញុំបានវាយ VPN អញ្ចឹងវាវាចាប់បងប្អូនអញ្ចឹងវាចាប់ IP ខ្លាំងណាស់បងប្អូនវាចាប់ IP ខ្លាំងមែនទែនបងប្អូនឃើញនេះវាយ VPN មួយបានបានបានឡាហើយនេះអានេះវាយ VPN នេះជំនាញនឹងផ្ទួនបានទេ 1K view បងប្អូននេះបានលុយរហូតទៅដល់3ដុល្លារចុច44 42សេនអញ្ចឹងថ្លៃហើយចុះឥឡូវយើងមើលកម្រងធម្មតាវិញនេះអញ្ចឹងខ្ញុំវាយ VPN បានតែមួយបត់ហ្នឹងទេបងប្អូននេះបត់ហ្នឹងផ្ទុះបានរហូតដល់3ដុល្លារជាង 1K view បាន3រៀលជាងបងប្អូនអញ្ចឹងណា ហ្នឹងវាសុទ្ធតែមានឲ្យយើងមើលបងប្អូនណាយើងវាយលើអីវាបញ្ជាក់យើងឃើញមកអញ្ចឹងមិនថា មុននឹងបងប្អូនក្នុងការវាយ VPN បងប្អូនធ្វើម៉េចបងប្អូនត្រូវតែយកអឺអ្វីផ្សេងកុំឲ្យពាក់ព័ន្ធនឹងខូចការរបស់យើងនេះបងប្អូននេះមួយទៀតអានេះ USA បងប្អូនណាអានេះខ្ញុំវាយ VPN នេះអានេះអឺដឹងបានបានគេ 10K view 10K view នេះឃើញបានលុយហ៎បានលុយចិត្តអឺចិត្ត30ដុល្លារនេះបងប្អូនណានឹងរយៈពេលមួយថ្ងៃហើយអស់នេះយើងមិននិយាយទេយើងវាយវាឲ្យណាមួយខ្ញុំវាអត់សូវមានពេលក្នុងការធ្វើផងខ្ញុំជាប់បង្រៀនសិស្សផងជាប់បង្រៀនគ្រប់ភាសាផងខ្ញុំជាប់បង្រៀនសិស្ស private ទៀតអញ្ចឹងខ្ញុំបានចែកចាយបានត្រឹមតែបងប្អូនមើលក្នុង website នេះTuneCore នេះបងប្អូនយើងដាក់ចម្រៀងចូលទៅនៅលើក្រុមហ៊ុនកម្មសិទ្ធិបញ្ញាបងប្អូនណាអញ្ចឹងទិន្នន័យលុយដែលវាបានចែកចាយមកឲ្យយើងឃើញនេះបងប្អូនឃើញទេនេះជាទិន្នន័យលុយទាំងអស់ណាបងប្អូននេះសិតតែលុយដែលយើងរកបានពីតាម store ផ្សេងហើយនេះបងប្អូននេះឃើញទេនេះពី Facebook ណា YouTube HR នេះ2ដុល្លារជាងហ្នឹង2ដុល្លារជាងនេះ1រៀលជាងណា CA ហ្នឹងពី1ដុល្លារជាង2ដុល្លារជាង40នេះ19ដុល្លារអានេះ KH នេះចម្រៀងផ្ទុះបងប្អូននឹងមកអត់ផ្ទុះ 48K នេះនេះ KH នេះចម្រៀងផ្ទុះ 48K បានលុយ19ដុល្លារអញ្ចឹងវាអានេះវាតាមលក្ខណៈថាគេមើលចប់និងមើលមិនចប់អញ្ចឹងបងប្អូនចង់ធ្វើចង់រៀនទេបងអាចតាក់ទងមកខ្ញុំបានមកនៅលើ account Telegram របស់ខ្ញុំហ្នឹងបងប្អូនចន់មកខ្ញុំនឹងប្រាប់ពីតម្លៃនៃការសិក្សាហើយតាមពិតទៅខ្ញុំពីមុនធ្លាប់និយាយថាការចែករំលែកហ្នឹងខ្ញុំ free បងប្អូនអញ្ចឹងណាតែភាសាពេលមួយរយៈពេលកន្លងនេះខ្ញុំមានរវល់បង្រៀនសិស្សច្រើនពេកអញ្ចឹងខ្ញុំក៏មិនសូវបានចេញជាមេរៀនអីដែរហើយបើសិនជាបងប្អូនចង់តាក់ទងរៀនឬក៏ចង់តាក់ទងសួរជាព័ត៌មានខ្ញុំអាចបន្ថែមជាព័ត៌មានបងប្អូនធ្វើតាមបានអញ្ចឹងបងប្អូនណាហើយបងប្អូនអាចមើលមេរៀនខ្លះៗទៅគ្រាន់តែថាមេរៀនខ្លះគេចែករំលែកបងប្អូនហ្នឹងមិនមិនអស់ទេណាគេទុកដើម្បីបង្រៀនសិស្សគេអញ្ចឹងបងប្អូនណាអញ្ចឹងចំនួនទឹកលុយទេបងប្អូននេះ66ឡាចុច70សេនបងប្អូនណាអញ្ចឹងណាលុយដែលគេរកបានយើងរកបានហ្នឹងក្នុងក្នុងក្នុងពាក់កណ្ដាលខែហ្នឹងទេ21ថ្ងៃចុងក្រោយតែវាបូកសរុបរាល់ថ្ងៃទី25ឬក៏24វាចាប់ដើមបូកសរុបតាម store មកឲ្យយើងមួយសាបងណាយើងក្នុង view ខែហ្នឹងណាបងប្អូនយើងមើល view វិញមកបកក្រោយវិញមកអញ្ចឹងក្នុង view ខែនេះអានេះខែនេះជាខែចាស់ណាបងប្អូនអានេះជាខែបូកខែមុនហ្នឹងណានេះអានេះខែដំបូងបងអស់ដែលវាចប់យើងមើលអញ្ចឹងបងប្អូនមើលឡើយហ្នឹងនេះចឹងថាក្នុងខែនេះខ្ញុំរកបានរហូតដល់ 3M view បងអានេះសម្រាប់ store ថ្មីទេមួយថ្ងៃថ្មីថ្មីនេះ content ID នេះហើយចម្រៀងយើងវាបានលើនេះនេះបងប្អូនគេមកស្ដាប់ចម្រៀងនេះចម្រៀងយើងគេមកស្ដាប់នេះនេះ stream បានន័យថាគេមកស្ដាប់ stream អញ្ចឹងបានន័យថាចេះបងប្អូនសម្រាប់ចម្រៀងយើងរាល់ថ្ងៃនេះអញ្ចឹងវាបានលុយតាម store នេះបងប្អូនថានេះវា MU ផ្សេងបងណានេះគិត MU ផ្សេងចម្រៀងនេះបាន MU ផ្សេងចម្រៀងតែមួយបទទេណាខ្ញុំរកបានរក MU តែសារអីដោយសារពីមួយខ្ញុំមានក្បាច់របស់ខ្ញុំក្នុងការធ្វើបងប្អូនណាខ្ញុំមានក្បាច់ខ្ញុំធ្វើដើម្បីជម្រាបឲ្យផ្ទុះទី2ចំណុចចាប់ផ្ដើមយើងធ្វើបែបម៉េចយើងធ្វើធ្វើ thumbnail បែបម៉េចដើម្បីឲ្យចាប់គេចាប់អារម្មណ៍ហើយយើងត្រូវតែដាក់អានេះបងប្អូនអានេះគេថា tag ដាក់ tag បែបម៉េចដើម្បីឲ្យគេស្គាល់ហើយយើងត្រូវ share account យើងយកទៅណាខ្លះដើម្បីឲ្យជម្រាបយើងផ្ទុះយើងឆាប់បានទទួលផលឬក៏បានលុយវាវិញអញ្ចឹងនៅក្នុងការដែលខ្ញុំធ្វើសប្តាហ៍ថ្ងៃនេះខ្ញុំកាន់នៅលើ account Ditto អឺផងនៅលើTuneCore ផង DistroKid និង Amayou ក៏ធ្វើដែរបងតែកម្រងអស់ហ្នឹងខ្ញុំអត់ចង់បងធ្វើទេដោយសារកម្រង TuneCore នេះវាពិបាកក្នុងការធ្វើម៉េចវាត្រូវការចម្រៀង original បានយើងអាចធ្វើបានតែបើបងប្អូនត្រូវមកធ្វើមក AI អញ្ចឹងខ្ញុំណែនាំបងប្អូនមកធ្វើលើកម្រង Ditto និង DistroKid អញ្ចឹងបងប្អូនណាវាមានចំណូលដូចគ្នាបងប្អូនណាវាសំខាន់គឺតិចនិចក្បាច់នឹងការយើងចេះធ្វើទេយើងចេះធ្វើ thumbnail បែបម៉េចឲ្យតាក់ទាញ thumbnail បែបម៉េចឲ្យស្អាតឲ្យវាល្អអញ្ចឹងអាចយើងអាចរកលុយពីវាបានតែសម្រាប់លើ DistroKid វាស្រួលធ្វើបំផុតឲ្យ Ditto តែអ្នកខ្លះក៏ធ្វើតមាន view ទាំងបងប្អូន2 3ខែមិនតមានចំណូលវា1រៀលខ្មែរផងដោយសារអីដោយសារគាត់អត់ដឹងពីក្បាច់នឹងការធ្វើអញ្ចឹងក្នុងមួយខែនេះខ្ញុំរក view បានរហូតដល់ 3M view អញ្ចឹងបងណានេះបងឃើញឃើញ 1M យើងចូលអានេះទៀតថ្ងៃមួយសប្តាហ៍ចុងក្រោយនេះមួយឆ្នាំចុងក្រោយហ្នឹងមួយសប្តាហ៍ចុងក្រោយនេះបងនេះ 1M ចុច 34K អញ្ចឹងណាអញ្ចឹងបងប្អូនអាចតាក់ទងមកជាមួយ private ខ្ញុំផ្ទាល់បានឬក៏បងប្អូនចង់សួរព័ត៌មានបានបងប្អូនអាចតាក់ទងមកតាម Telegram របស់ខ្ញុំទុកខាងក្រោមនៅក្នុង account profile YouTube channel របស់ខ្ញុំហ្នឹងនេះប្រហែលនេះបងប្អូននេះ1 M ចុច23អមនេះវាតាម store មកចែកតាម store មកណាវាចែកតាម store តាន់អស់យើងអញ្ចឹងណានេះវាខណៈអ្នក stream ដែរមើលនេះនេះនេះ USA USA កាណាដាកាណាអីនេះកដាលហ្នឹងហើយនេះដែរមិនដែរស្គាល់ទេនេះនេះគេបង stream យើងនេះមកមក K.8 នេះបង stream ចម្រៀងហ្នឹងហើយវាមាន view នេះបងប្អូន content ID copyright content ID YouTube channel យើងរាល់ថ្ងៃបានលុយពីតាម store មកតាមរយៈ content ID ហៅថា YouTube Channel ជាប់ copyright ID ហ្នឹងគឺសំខាន់ណាបងប្អូនណាគឺសំខាន់មែនតើនេះដោយបោះស្ទឹងកែវគូកម្មនេះបងណាស្ទឹងកែវគូកម្មនេះគឺល្បីបងផ្ទុះខ្លាំងហើយអ្នកមើល view ច្រើនច្រើនណាមិនថានៅក្នុង TikTok មិនថានៅក្នុង YouTube បងអ្នកមើល view ច្រើនច្រើនមែនតើអញ្ចឹងណាហើយបងប្អូនមួយចំនួនទៀតសួរថាបងតើយើងធ្វើត្រូវធ្វើក្បាច់បែបម៉េចដែលឲ្យចម្រៀងឆាប់ផ្ទុះក្បាច់មានបងប្អូនក្នុងការធ្វើមិនខ្វះទេតែបងប្អូនអាចធ្វើតាមមេរៀនទៅណែនាំខ្ញុំនឹងណែនាំបងប្អូនឲ្យឲ្យទទួលលុយបានវាដែរអញ្ចឹងបងប្អូនណាហើយសម្រាប់ក្នុងការសិក្សាអីហ្នឹងបងប្អូនអាចតាក់ទងមកខ្ញុំតាម Telegram ហ្នឹងបានបងប្អូនណាឥឡូវវាអញ្ចឹងហើយអាចចំនួនទឹកលុយនេះខ្ញុំបានដកហើយបងប្អូនខ្ញុំដកមួយសាយណាខ្ញុំទុកតែ10សេនទេទុកចាំអញ្ចឹងណាហើយនៅអានេះទៀតហើយនៅអាចំនួនខែនេះខ្ញុំអត់តដកទេនេះខ្ញុំទុកវាសិនណា66ដុល្លារចុចហ្នឹងខ្ញុំទុកវាសិនដោយសារនោះវាបូកមួយអាទិត្យមួយសប្តាហ៍បូកយើងមួយសាអញ្ចឹងបងប្អូនណាមួយសប្តាហ៍បូកយើងមួយសាអញ្ចឹងអញ្ចឹងចាំមើលដល់ថ្ងៃទី24ខែក្រោយវាបូកចូលគ្នាទៀតវាបានប្រមាណវាបូកបូកទាំងអស់ហ្នឹងអញ្ចឹងយើងអាចរកបានប្រមាណ K បើសិនជាក្នុង 3M អាចបានទាំង 2K វិញអាហ្នឹងបងប្អូនជាលុយរបស់យើងហើយយើងគេថាផុសជំនាញចោលហ្នឹងហើយបងប្អូនចំណាយលុយតិចតួចដើម្បីប៉ាវកាហ្វេ admin អញ្ចឹងណាអញ្ចឹងវាមិនអីទេបងហើយណាមួយខ្ញុំ support បងប្អូនរហូតដល់រកលុយបានអញ្ចឹងហើយក៏គណៈពេលនេះក៏សូមអរគុណសូមជម្រាបលាបងប្អូន។